សូមសម្ដែងខ្លាំងខ្លាំងដើម្បីផ្ដល់កម្លាំងចិត្តដល់កុមារកុមារីចាំវត្តកែមរារង្សីព្រោះហើយតជាងជាចាប់កម្មវិធីរបាំប្របីនេះហើយឥឡូវអធំប្រធានជាចៅរៀបក៏មានសធាច្រើនខ្លាដើម្បីជូននៅអំអីខ្លះខ្លះដល់កុមារកុមារហើយអាត្មាក៏សូមជូនមណ្ដា50ដុល្លារណាហ្នឹងហើយសូមជូនដល់កុមារកុមារីបានខំប្រឹងសម្ដែងវើខាត់ហ្នឹងជូនមណ្ដា50ដុល្លារ50ដុល្លារក្រុមទីងខេតទីភពហ្នឹងហើយបាទអើណាងៃធម្មពុទ្ធចាចារៀបតាមចិត្តនៃអវកាសនេះសូមមកធម្មបាននិយាយពីបិមាត់ដល់ទៅកាន់ដល់ញាតិញោមទាំងអស់គ្នាផងថាហេតុអីបានមានទិធាច្រើនខ្លាំងធ្វើបំកថាផងរបស់ខេមរៈរង្សីនៅឱកាសនេះជាងសូមញាតិញោមរក្សាភាពស្ងៀមស្ងាត់បាននៃទីមក3នាទីចាំរៀបតើឡើងនិយាយតិចក៏ម្ចាស់ដើមធិបយុធនរោ